ជនជាតិខ្មែរកើតនៅលើដី
ចូលរួមអនុមោទនានៅក្នុងកំឡុងពន
នៃសង្គមរសាររបស់លោកតាមានទៀងលោកជាញាមប្រាំងនេះឱកាសវេលារាត្រីនេះឯងដោយសេចក្តីគោរពដល់បងប្អូនអំពីខ្ញុំបានទីកន្លែងនោះគឺខ្ញុំប្រកាសថាខ្ញុំបាទបែកបែកចែកមានចំអកចំនួន6ចំណុចគឺចំណុចទី1គឺការជួបជុំយេតាពុទ្ធបរិស័ទតាំងចិត្តទៅទាំងអស់ដែលទីប៉ុននេះសង្គមគ្រួសាររបស់លោកតាញាតិអង្គញាតិត្រាងនេះឱកាសអូលៀព្រះនេះអញ្ជើញចូលខាងក្នុងគេស្ថានអង្គុយឲ្យមានរបៀបព្រះប្រយសន្តិធម៌និងទូបត់នមស្ការចំពោះប្រជុំ3នៃព្រះរតនត្រ័យនិងចំណុចទី1ចំណុចទី2គឺការប្រកាសនៅបបហេតដែលនាំឲ្យកត់ឡើងនៅកម្មវិធីគន់ពេលរាត្រីនេះឯងចំណុចទី3គឺការតំណាងលើគុណតកថាតំណាងដល់សង្គមគ្រួសារនៃកម្មវិធីគន់ចំណុចទី4គឺអរតនីអង្គធម្មកតិសំដែងនៅប្រសពធម្មវិសេសទេសនាចំណុចទី5គឺអរតនីប្រកបមកឯងស្ងចម្រើននៅទឹកកម្រិតប្រោតាំងពុទ្ធកិច្ចពុទ្ធាភិសេកចំណុចទី6គឺអត្តអត្តសកថាបញ្ចប់នៅកម្មវិធីបន់ទេរកៃនេះឯងហើយដូចនេះបើគួរជាទីត្រង់ណានេះយើងគេទាំងឡាយក៏បានឡោតប្រប៉ៃតែទៅហើយហើយដូចនេះចូលចំណុចទី1គឺការទូបត់នមស្ការចំពោះព្រះយុបៃនៃព្រះរតនត្រ័យញោមបាទសូមតាំងញាមនៃវេទិកាសូមតាំងចិត្តគោរពអញ្ជើញដល់លោកតាព្រះទៀចានៃវត្តកញ្ចោក្រុងបៃលោកតាញាមអឿងដើម្បីផ្ដើមប្រផោទូបត់នមស្ការចំពោះព្រះយុបៃនៃព្រះរតនត្រ័យហើយដូចនេះញោមបាទសូមគោរពអញ្ជើញលោកតាទៅសេចក្ដីគោរពបាទHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
Bye.
សតោសូមទឹកនៃអន្តរាយតម្លាយតែពួងក៏រៀកជាវៀងចេញថ្ងៃទៅដោយកិរិយានមស្ការចំពោះប្រជុំបីនៃព្រះរតនត្រ័យនេះសូមតាំងចិត្តអនុមោទនាប្រកាសនៅបបហេតដែលនាំឲ្យកើតឡើងនៅកម្មវិធីគុណតែកញ្ញានុបទាននិងគុណសុទ្ធាពិសេសនៃឱកាសវេលារៀងកាយនេះប៉ុន្តែមិនដឹងការប្រកាសនៅបបហេតជាចំណេញកទី2នោះយ៉ាងបាទសូមទលើការតំណាងតាមជំនួសជួដល់សាមិកាម្ចាស់ទៀនប្រទៀនតំពន់ប្រពត្តទៅមួយលើដោយយេតាឧបាសកឧបាសិកាទាយកទាយិកាសិលវ័នសិលវតីកុមារារីគ្រប់ឋានានុក្រមទាំងអស់សូមទលើគារវកិច្ចអរតនីនិមន្តអង្គប្រកេតាឯណាដែលមានតួនាទីភារកិច្ចភ្នាក់ងារតែងនៅប្រសិទ្ធមកឧទេសនានោះក៏សូមគោរពអរតនីនិមន្តឡើងតង់លើក្រែធម្មាសនៈដោយបានការរៀបចំចាត់ចែងអំពីសំណាក់នៃយើងខ្ញុំទាំងឡាយមានឱកាសវេលារយៈនេះតាមបីជាការបង្ហាញប្រផាសតយេតាបតបរិសាទចំណោកជើងវត្តតជោភ្នំពេញនេះផងបកតុយតាមពុទ្ធបរិសាទគួរការជារវកិច្ចគោរពអរតនីនិមន្តព្រះអង្គដោយទឹកដីគោរពបាទសូមគោរពអរតនីនិមន្តពួយដោយសង្គមគ្រួសាររបស់លោកតានាងជាក់លោកយាយនាងត្រាងក៏មាននៅកតញ្ញូកតវិទិតាខដល់បព្វការីជនតាមប្រទេសសង្កានតែបានបកបែកចែកតាមទៅកាន់លោកកំពុងហើយក្តែងក៏គឺមានហៅថាផ្លាំងផ្លាត់នៅប្រទេសអារ៉ាប់ឯណានេះមួយទៅកើតក្នុងទីដតោពីពំរៀបស្មើដោយការរងរៀនមានជីវិតតបថ្លៃនៃគ្រួនតបតាំងទួយហាព្រមតាមបតិតាប្រុសស្រីទាំងអស់តែរកទីមានបានប្រជាជនក្នុងសង្គមគ្រួសារហើយកាត់កំបែងមិនប្រងៃកន្តើយឡើយដល់ជីតូនជីតាញាតិការទាំងឡាយនោះម្លងហើយក៏បានមកមតិគ្នាជាឯកច្ឆន្ទជាមួយកូនចៅទាំងអស់ដើម្បីបរិការត្រាក់ចាយចំណាយយោដល់ជីតូនជីតាញាតិការទាំងឡាយនោះនឹងហើយប្រភេទទី1ដែលអបផែទី2ដោយកត់មានបំណងបងសច្ចាក្នុងខ្លួនថាមិននឹងកាត់លាលោកនេះទៅកាត់ពុតថ្មីមួយទៀតនោះកត់ចង់មានបំណងបំពេញនៅបងឯណាមួយដល់ធំនៅក្នុងសង្គមទ្រព្យសាណែគឺថាកត់មានបំណងនិយាយជួយមួយខ្ញុំបានជឿថាមិននឹងកាត់លាលោកនេះទៅកត់មានបំណងចង់បំពេញបងមួយបានទូចតែធំក្តីដោយតំសម្បត្តិគួរដើមនឹងមានបំណងដើម្បីបរិយាកាសចាយចំណាយលើតំសម្បត្តិនោះបំពេញចិត្តទៀនសន្សំជាកុសលជួយនៅក្នុងសង្គមសុខសាន្តឡោះហើយនៅឲ្យបបផែទី2តែកាត់បានបរិយាកាសចាយចំណាយលើតំបំពេញចិត្តទៀនសន្សំជាកុសលនឹងបនពុទ្ធពិសេសនឹងបនតកណានុពទាននេះឯងចំណុចទី3នៃបបផែគឺថាគាត់ចង់ប្រាថ្នានៅសេចក្តីសុខសេចក្តីចំណងមកហើយតាំងអពីជីតូនជីតាខិតខំកំពេញនៅទៀនសតជាកុសលចង់ទុកជាកម្ពុទុកជាលំដាប់ដំដោយដល់កូនចៅទាំងឡាយចំណងក្រោយយកជាលំដាប់តាមនៃខ្លួនគាត់ឬក៏តាមខ្លួនណាមតាយឪពុកតែកំពេញទៅទៀនសតជាកុសលជាលំដាប់ដំដោយតទៅអនាគតបានទាំងហើយបបផែទាំងបីយ៉ាងដែលខ្ញុំប្រកាសលំដាប់ខ្ញុំបានតាមផ្លែងសំដែងជាត្រួតត្រួតស្ដាយស្ដាយផ្លែប
គេនឹងចេះជួយដល់យេតាពុទ្ធបរិស័ទដែលមានប្រវត្តិមាននិងវត្តមាននេះឱកាសវេលាព្រះនេះទៀងទាត់បានបានតែដូចនេះជំនួសបានដោយកៅទៅព្រះនៃនិតតែថាណាតែជាកាត់បានអរគុណព្រះដំណាងនៃព្រះប្រសាដែលយ៉ាងណាស់ទៀតជាបានពលខ្ញុំនិងយើងខ្ញុំព្រមទាំងបងចៅអបអរនៅក្នុងថ្ងៃនេះថ្ងៃមួយដែលកប់នោះថាសេចក្តីតែបងបញ្ញារបស់ខ្ញុំបណ្ដែតព្រមអរព្រោះលោកថាលោកថាហើយអឺព្រោះលោកបង្រកថាគឺបាទត្រង់ប្រពន្ធរបស់ដល់ប្រជុំបីនៃបរិរដ្ឋនត្រ័យព្រះទីគោរពស្មារតីជីវិតវាយរបស់ដល់ប្រតិជនជាចរតិកាព្រមទាំងធម្មជាតិតាព្រមទាំងប្រធារានុភាពជាគោរពព្រះអង្គដល់គោរពអ្នកមានបងប្អូនគុណប្រមួយទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានក្នុងប្រទេសនេះកាត់តែកន្លែងយើងខ្ញុំជាដំណាងឲ្យក្រុមព្រះតាព្រោះលោកថាហេតុកាត់តែតាមកន្លងក្នុងកម្មវិធីបានមកគេហៅថាបានកាត់កន្លានុពទាននិងបានពុទ្ធិមខែក្រុមព្រះតាយើងខ្ញុំបោះពន់បងជាយូរយាបណាស់មកហើយក៏ប៉ុន្តែការបន្សំនៅបន្សំអសំនៅកាសាត្រោផលនិងបន្តព្រះចំនួនប៉ុន្តែថាការធ្វើនេះហើយគឺថាការបងប្រាថ្នានោះថាសម្រាប់ដូចពុទ្ធម្ដងទៅក្នុងប្រទេសនេះហើយនឹងថ្ងៃតែជាថ្ងៃមួយប្រកបដោយខ្ញុំមានសេចក្តីប៉ុនបងដែលប្រតិកាចារនិយាយបានរៃរ៉ាំមិនហើយដូច្នេះយើងខ្ញុំគឺថាសង្ឃុំព្រះតាបានសង្ឃាការសូមកោសនាអញ្ជើញឲ្យញាតិមិត្តទាំងអស់គ្រប់ទិសទីបាទគ្រប់ទិសទីទាំងអស់មានលោកតាលោកយាយមានបងប្អូនទាំងអស់មិនបណ្ឌិតនិងកុមារាកុមារីទាំងអស់ហើយបានចេញមកចូលរួមក្នុងរដ្ឋីនេះយើងខ្ញុំក៏មានសេចក្តីត្រេកអរនិងរំភើបដោយសោទៀតណាបាទលោកថាបាទលោកតាតាំងតំណែងមួយនៃថាការបំពងរបស់ខ្ញុំនៅក្នុងសង្គមរដ្ឋាភិបាលបានដូចខ្ញុំឡងយើងបានប្រាថ្នាតែដូចតែយេតាបានព្រះហើយការរំលោភក្រែខ្លួនខ្ញុំដែលការរំលោភថាដល់បានចូលក្នុងសង្គមថាតំណាក់នៅក្នុងក្នុងរបបហ្នឹងគេថាមិនបានដូចអីដែរដល់បានព្រោះឲ្យបានញាក់ខ្លួនញាក់ខ្លួនដាក់ខ្លួនឯងក៏មិនរោគដូនតាំងចិត្តមួយដែលមិនធ្វើនៅជាកុសលមិនព្រេណាមយើងរៀបណាហេតុដូចនេះគឺថាការនេះហើយវាមានផលសម្បុទ្ធុវាស្នាហើយកាយយុទ្ធយោរបស់ក្នុងថាគេហៅថាផ្នែកនេះមានពុទ្ធសាសនាជាទីដល់ពុទ្ធយុទ្ធយោទៅយ៉ាងមានទៅកាន់ទេវលោកបានហេតុដូចនេះគឺថាការព្រឹងបណ្ដឹងនៅក្នុងប្រសំចាយហើយប្រមន្ទងងល់កូនចៅទាំងអស់ក៏ធ្វើនៅកម្មវិធីបាញ់ថ្ងៃនេះដូច្នេះយើងខ្ញុំក៏បានជួយលោកថាទាំងអស់ដែលខ្ញុំបានជម្រាបថ្ងៃហើយមួយផ្លែមួយផ្លែព្រឹកថាសុំធ្វើនៅអរិញ្ញាឧទ្ទកថាអរិញ្ញាថាសុំលោកជ័យលោកតាទាំងអស់ដែលបានចូលរួមក្នុងពេលថ្ងៃនេះគឺថា
ចាមានការវិជ្ជាកិត្តិយសចំពោះគ្រូសាយើងខ្ញុំហើយយើងខ្ញុំមានសេចក្តីត្រេកអរខ្ញុំរង់វត្តធោះឲ្យមកព្រាបស្មោះពុំបានតែមានគេថាថាការធ្វើរូបចកតនេះនៅលើកតនេះជួនដល់ពុកការិកជនទាំងអស់មានរូបខ្ញុំទាំងអស់បានដែលមានមេត្តាបេតាជាបេតាមានការទាំងអស់បានកັບកបរណកាលប្រំបន្តនៅកតាលើកតនេះជួនដល់ពុកការិកជនមានមេត្តាបេតាជាបេតាមានការទាំងប្រភេទដានមានមានបងប្អូនអរមានលោកតាលោកយាយយ៉ាងមានបងប្អូននិងមិត្តទាំងអស់នេះផងសម្បៃបាទកាត់បានទទួលលោកកតនេះបើកាត់បានទទួលលោកកតនេះសូមអនុញ្ញាតអនុមោទនាយកចុះបើកាត់បានអនុមោទនាឲ្យផ្ទៃនេះសូមឲ្យរួចប្រាស់ចាក់ទុកទោសលោកទេវរៈទាំងពួងឲ្យទៅកើតក្នុងទីស្ថានអសោកសាននិងផលសួរចម្ដាំបើកាត់កាត់បង្កើតក្នុងទីចុះឲ្យសូមកប្រលើកន្តើយសូមប្រែក្រោយអពោអូចេតើលោកតាលោកយាយចំពោះគុំគ្រួសារយើងខ្ញុំនឹងមានមីងបងប្អូនទាំងអស់បានចូលរួមក្នុងក្នុងថ្ងៃនេះប្រកបដោយសេចក្តីសុខទាំង4គេថាទាំង2គេថាសេចក្តីសុខនឹងចម្រើនឯកឧត្តមគេថាទទួលនៅឯពុទ្ធផលរបស់ព្រះពុទ្ធគេថាមាន4ប្រការគេថាអាយុវណ្ណៈកថាបលៈទាំង3គ្នាទៀតទាំងសំអនុមោទនាសេចក្តីអរិយាយុតិអញ្ញតិសារណេណាសាThank you.
ទិនាធិងញាវេរមណីសដ្ឋាបតិសមាធិជាមិអតិនាធិងញាវេរមណីសិកាបតិសមាធិជាមិតាមេសុខវិខាចារាវេរមណីសដ្ឋាបតិសមាធិជាមិសាបរងផងទាំងឡាយពេលនេះជាពេលនៅស្ដាប់នៅប្រាថ្នានៅអរហតោសម្មាសម្ពុទ្ធាសាណាមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសាខ្ញុំយំប្រការណាសូមលើកបងអញ្ជលីគោរពនមស្ការថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធត្រង់រកបកតីស្មើគ្នាប្រមួយលើដោយប្រផនិងប្រជុំនៃព្រះអរិយសង្ឃទាំង8ពួកដោះប្រសើរពងពកដោយសេចក្តីគោរពបន្តមកទៀតខ្ញុំប្រកាសរណាសូមអភិវន្ទបន្តកាយចំពោះប្រដេប្រគុណក
្រង់ឋានៈព្រះអង្គជាបច្ច័យអធិការដែលមានប្រវត្តិមានក្នុងជាតបតីក្នុងឱកាសវេលាគ្រាកាលនេះហើយក៏សូមធ្វើសេចក្តីស្និទ្ធស្នាលចំពោះប្រាធិរានុធិរៈករណាគុណម្ចាស់ក្រព្រះអង្គដែលមានប្រវត្តិមានក្នុងជាកិត្តិយសក្នុងឱកាសគ្រាកាលនេះដោយមេត្រីភាពហើយនឹងសូមចម្រើនពរសាសួរនៅសពនឹងទុកដល់ញាតិញោមប្រជាកបរិស័ទដែលបានអញ្ជើញចូលមករួមដែលក្នុងគេអឋានរបស់គាត់នឹងបានប្រារព្ធកម្មវិធីបុណ្យមានទីចំណែកចំណែកទី1នឹងយើងហៅថាបបនមកពុទ្ធិពិសេសហើយចំណែកទី2គឺតាកណានុពទានដើម្បីឧទ្ទិសកុសលទិផលនេះជួយដល់បព្វការីជនមានមេត្តាបណ្ដាញាតិការទាំងឡាយនៅក្នុងសង្សារវត្តនេះណាហើយយើងសម្លឹងនៅក្នុងឱកាសគ្រាកាលនេះឃើញទៀតច្រើនថាតេយាយាយណាសតេទេវតាទាំងអស់ណាទេវបុត្រតិចតិញញោមណាអាត្មាទៅសម្ដែងផលនៅកន្លែងណាជាច្រើនឃើញតែទេវតាទាំងអស់ទេវបុត្រតិចជាច្រើនទេវបុត្រនឹងតិចតិចតាតាច្រើនទេចាក់ដងហើយយាយយាយច្រើនទេណានៅខាងលើនេះអបធរទេសនាតាតាក៏ច្រើនទេហើយទៅខាងតោនៅខាងដៃកំតោអញ្ចឹងតែនៅក្នុងរាត្រីនៃថ្ងៃសៅរ៍ស័កពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី29ខែមេសាគ្រិស្តសករាជ2017នៅក្នុងឱកាសគ្រាកាលនេះគឺថាញាតិញោមពុទ្ធបរិស័ទយើងគឺសត្វសិង្ហអញ្ជើញចូលមកនេះគឺសត្វសិង្ហតេជនៈប្រាថ្នានៅសេចក្តីល្អហើយវេលាព្រះនេះជាវេលាល្អទេញាតិញោមពុទ្ធបរិស័ទស្គាល់ថាជារាត្រីល្អដែរញាតិញោមពុទ្ធបរិស័ទមិនបានថាវេលាល្អហើយក៏រាត្រីល្អបើថាយើងកំពុងតែធ្វើសេចក្តីល្អអញ្ចឹងទេនៅពេលណាដែលយើងកំពុងតែសាងនៅសេចក្តីល្អពេលវេលានោះគឺជាពេលវេលាល្អណារាត្រីនោះគឺជារាត្រីល្អมันចាំបាច់រស់នោះអូមើលថាថ្ងៃល្អថ្ងៃអរទេថ្ងៃមិនបងយកនេះញាតិញោមពុទ្ធបរិស័ទណាហើយនៅក្នុងឱកាសនេះមុននឹងឈានចូលដល់ការឆ្លឹមសារនៃការសំដែងនៅបទទេសនានេះគឺអង្គអាត្មាភាពក៏សូមចម្រើនពរបណ្ឌិតញាតិញោមពុទ្ធបរិស័ទថាក្នុងការស្ដាប់នៅបទទេសនាគឺថាវាមានការចប់រួចយ៉ាងណាក៏ដោយញាតិញោមបើសិនជាមានការចប់រួចញាតិញោមពុទ្ធបរិស័ទថាមិនបាច់លើដៃសម្បត្តិក៏បានដែរតែញាតិញោមពុទ្ធបរិស័ទថាចប់បើមិនអោយលើដៃសម្បត្តិលើខ្វះការគោរពទី1ហើយទី2ទៀតខ្លាចញាតិតាមណាគឺអាត្មាភាពនឹងសូមឆ្លើយប្រាប់ញាតិញោមពុទ្ធបរិស័ទថាការមិនលើដៃសម្បត្តិក៏មិនមានសូម្បីអ្វីដែរញាតិញោមពុទ្ធបរិស័ទណាយើងយល់ប្រាប់ផងញាតិញោមយើងយល់ប្រាប់ផងហើយបដិបត្តិប្រផលនោះគឺថាដោយការយល់ប្រផលហ្នឹងគឺថាគោរពប្រផលត្រង់កន្លែងថាយើងស្ដាប់ហើយយើងយល់ណាត្រង់កន្លែងថាស្ដាប់ហើយយល់នោះឈ្មោះថាបដិបត្តិឈ្មោះថាគោរពប្រផលញាតិញោមពុទ្ធបរិស័ទហ្នឹងហើយបើរវល់ទៅថាឲ្យញាតិញោមពុទ្ធបរិស័ទថាលើកដៃសំផាយ៉ាងច្រើនហើយសំផាយ៉ាងយូរអញ្ចឹងហើយមានការចប់រួយណាញាតិញោមយើងតែទន្ទឹងទៅថាបានចប់ប្រផលទេសនា
ដាក់ដៃចោះអញ្ចឹងទេពេលខាងហ្នឹងតាតាខ្លះញាតញោមខាងហ្នឹងគាត់ចង់ចូលស្រាប់បឋមទេសនាទេប៉ុន្តែធម្មតាទៅជួនកាលលោកសំដែងយូរមិនទេអញ្ចឹងទៅហើយញាតញោមពុទ្ធបរិស័ទថាខែថាចូលកន្លែងលោកហើយបើថាស្ដាប់បានថាកណ្ដាលចេញទៅវិញវាមិនសមគួរដែរអញ្ចឹងទេកាត់ដកមិនចូលមកដែរអញ្ចឹងទេការគោរពការបដិបត្តិចំពោះប្រធមគឺស្ដាប់ហើយយកនេះឯងញាតញោមណាហើយយកនេះឯងគឺជាឈ្មោះនៃបញ្ញាណាបញ្ញានេះឯងมันចាំបាច់ថាញាតញោមស្ដាប់បឋមហើយចាំដល់ប្រាថ្នាជាតិថាសូមឲ្យខ្ញុំមានបញ្ញាយ៉ាងនេះយ៉ាងនោះគឺថាកុំគប់បីប្រាថ្នាទៅជាតិក្រោយញាតញោមពុទ្ធបរិស័ទណាយើងស្ដាប់បឋមនៅក្នុងឱកាសនេះគឺថាមិនត្រឹមបានទេថាយើងចង់កាត់យើងចង់បាននៅចំណែកប៉ុនប៉ុណ្ណោះទេញាតញោមពុទ្ធបរិស័ទគឺថាយើងចង់បាននៅបញ្ញានៅក្នុងជីវិតនេះផងណាតបិតការយករបស់យើងគឺជាឈ្មោះនៃបញ្ញាតែកាលណាបើធ្វើចាក់ជាសមាធិស្ដាប់នៅបឋមទេសនាមិនបាច់ព្រោះថាពេលនេះណាកូនអោយបឋមយ៉ាងណាជ្រូកមន់ទាដោយថាយ៉ាងណាយ៉ាងណាគឺថាធ្វើចាក់ជាអារម្មណ៍ថាកណ្ដោពេលនេះអញគឺស្វែងគឺថាអាត្មាឯងគឺស្វែងរកចំណែកប៉ុនមួយសិនណាញាតញោមយល់ឃើញស្រាប់ហើយម៉ៃនេះឯងគឺថាប៉ុនកាត់ឡើងបានចំណែកទេញាតញោមពុទ្ធបរិស័ទប៉ុនអាម៉ៃនេះបើតាមយើងត្រីនេះសង្កេតមើលថាកាត់ឡើងបានពីចំណែកហើយទីមួយនោះការមកសការប្ររតនាប្រៃញាតញោមបានធ្វើស្រេចឃើញអានេះគឺអត់បានកសល់មួយហើយហើយទីមួយទៀតគឺបានសមាធិនៅសិល5នេះឯងណាសមាធិសិល5នេះក៏ជាចំណែកប៉ុនមួយផ្នែកទៀតហើយមួយផ្នែកទៀតដើម្បីបាននៅចំណែកប៉ុនទៀតគឺដាក់នៅប្រផលទេសនាដាក់នៅប្រផលទេសនាបានគ្រប់គ្រងត្រង់នៅក្នុងជាតិនេះផងបាននៅបញ្ញានៅក្នុងជាតិនេះផងហើយបើជាតិនេះថាកូនជាថាអកុសលរបស់យើងវាក្រាស់ក្រែលពេកបញ្ញារបស់យើងវាមិនតន់មើលថាយ៉ាងណាក៏វាបានចំណែកប៉ុននេះវាបានជាឧបនិស្ស័យណាវាបានជាបច្ច័យគ្រឿងអាស្រ័យសម្រាប់យើងណាគ្រឿងអាស្រ័យសម្រាប់យើងទៅក្នុងជាតិក្រោយឯងយល់ណាស្បថាសាហេតុគឺតាមរពុទ្ធនោះណាហើយគឺថានៅក្នុងឱកាសនេះប៉ុន2ចំណុចនេះគឺអាត្មាភាពនឹងសំដែងអំពីពុទ្ធពិសេសមុននេះយើងពុទ្ធអរិស័ទណាប៉ុនពុទ្ធពិសេសនេះគ្រប់ភូមិឋានយើងតែងតែប្រារព្ធណាញាតិញោមគ្រប់ភូមិឋានគ្រប់តំបន់ទាំងទីទាំងអស់ប៉ុន្តែប្រភពដើមនៃប៉ុនពុទ្ធពិសេសនេះញាតិញោមខ្លះដូចជាតាតាគាត់បានគួរអធិរហើយលោកយាយតាខ្លះមិនធំយល់មិនធំជ្រាបក៏មានណាហើយមុនជាចូលដល់ពុទ្ធពិសេសនេះគឺយើងក៏បៃឲ្យដឹងនៅប្រពុទ្ធសាសនាជាមួយញាតិញោមណាតបយើងជាពុទ្ធបរិស័ទណាយើងជាពុទ្ធបរិស័ទរបស់ព្រះពុទ្ធសាសនាជឿយើងត្រូវទៅទៅព្រះពុទ្ធសាសនាណាព្រះពុទ្ធសាសនានឹងថាតើនឹងជាតូនជាតារបស់យើងនឹងបានរក្សាបានកាន់នៅព្រះពុទ្ធសាសនានឹងទាំងអំពីកាលណាមកណាហើយគឺថានៅពេលដែលព្រះសម្មាសម្ពុទ្ធយើងព្រះអង្គត្រូវត្រាស់ទៅនៅអនុត្តរសម្មាសម្ពុទ្ធញាណនៅក្រមដល់កំពូលទីព្រឹកវេលាបែកចុះសម័យនៅថ្ងៃពុទ្ធនៅថ្ងៃពុទ្ធ15កើតពេញបរមីខែពិសាខឆ្នាំរកានឹងយើងពិបរិស័ទណាគឺព្រះសម្មាសម្ពុទ្ធយើងព្រះអង្គត្រាស់ទៅនៅអនុត្តរសម្មាសម្ពុទ្ធញាណនៅថ្ងៃពុទ្ធ
ណានោះថ្ងៃពុទ្ធ15កើតពេញបរមីខែពិសាខឆ្នាំរកាណាញាតិយកចាំឲ្យអានថ្ងៃកំណើតនៃណាព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងណានោះពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គចូលបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធញាណនោះព្រះអង្គទ្រង់យាងប្រសាទនៅញោមណាព្រះអង្គទ្រង់យាងប្រនៅវិន័យសាស្ត្រគ្រប់ទីក្រុងចំណតទាំងអស់ណារហូតដល់ណារហូតដល់ព្រះអង្គទ្រង់សម្ដែងនៅព្រះធម្មចក្រពវត្តនសូត្រញាតិញោមប្រុសនៅបញ្ចវគិ្គណាបញ្ចវគិ្គទីទាំង5រូបនៅព្រៃពិសេសបតនមិត្តយវលណាហើយថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅព្រះធម្មចក្រពវត្តនសូត្រប្រុសបញ្ចវគិ្គទីគុទាំង5រូបប្រុសទាំងបានបង្កើតនៅគឺព្រះមានប្រភេទនេះថ្ងៃនោះឯងគឺជាថ្ងៃកំណត់របស់ព្រះធម៌ផងញាតិញោមគឺជាថ្ងៃកំណត់របស់ព្រះធម៌ផងគឺជាថ្ងៃកំណត់របស់ព្រះសង្ឃផងណាគឺនៅថ្ងៃនៅថ្ងៃសៅរ៍15កើតពេញបរមីខែអាសាឍឆ្នាំរកាដែរញាតិញោមណាញាតិញោមចូលឲ្យចាំថាថ្ងៃកំណត់របស់ព្រះធម៌របស់ព្រះសង្ឃនឹងគឺនៅថ្ងៃសៅរ៍15កើតពេញបរមីខែអាសាឍឆ្នាំរកាណាថ្ងៃនោះឯងគឺជាថ្ងៃដែលព្រះមានប្រភាពជាម្ចាស់នឹងព្រះអង្គទ្រង់ស្ថាបនាឲ្យមានព្រះធម្មរតនៈព្រះសង្ឃរតនៈឡើងនៅក្នុងលោកណាគ្រានោះឯងគឺថាពុទ្ធរតនៈព្រះរតនៈទាំងរតនៈត្រៃទាំង3នោះគឺមានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈនឹងគឺកើតឡើងនៅក្នុងលោកក្នុងពេលវេលាគ្រានោះញាតិយើងពុទ្ធបរិស័ទណាហើយគ្រាដែលព្រះមានប្រភាពព្រះអង្គព្រមទាំងភិក្ខុសង្ឃនឹងជាប្រសាទណាយាងប្រសាទគ្រប់ណាទីត្រង់គ្រប់ចំណបត្តិគ្រប់ស្រុកទេទាំងអស់ហើយនឹងរហូតដល់45ប្រវត្តាញាតិញោមណាគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងនឹងព្រះអង្គត្រូវយាងប្រសាទនឹងអស់ចំនួន45ប្រវត្តាណាអស់ចំនួន45ប្រវត្តានឹងនៅថ្ងៃ15កើតនៅថ្ងៃ15កើតពេញបរមីខែពិសាខឆ្នាំអាសញ្ញញាតិញោមពុទ្ធបរិស័ទណាគ្រាដែលព្រះមានប្រភាព្រះអង្គត្រង់បានរំលឹកខាន់ចូលកាន់ប្រណិព្វានហើយគឺព្រះមានប្រភាដោយពិចារណារមើលមើលឧបនិស្ស័យសាស្ត្រនិងដើម្បីបានជាប្រយោជន៍ដល់សត្វតនិកនៅក្នុងលោកពលគឺមនុស្សទេវតាអិនព្រមយកយ៉ាងជាដើមជឹងបាននៅប្រយោជន៍បាននៅបំពេញសន្តិជឹងព្រះមានប្រភាជាម្ចាស់ក៏ត្រង់បានទុកនៅព្រះសាសនាសម្រាប់ឲ្យពុទ្ធបរិស័ទទាំង4បដិបាកបាននៅចំណែកកុសលណាហើយក្រោយពេលព្រះមានប្រភាត្រង់ប្រតិភិនទៅបានណា3ខែតែប៉ុណ្ណោះញាតិញោមគួរសង្វេគណាគឺថាមានការចលាចលកើតឡើងនៅក្នុងមណ្ឌលព្រះពុទ្ធសាសនាជាហេតុឲ្យណាប្រសងត្រង់ធ្វើនៅសង្គិយានីណាធ្វើនៅសង្គិយានីនៅពេលដែលព្រះមានប្រភាជាម្ចាស់បរិនិព្វានទៅបាន3ខែណារហូតមកដល់ធ្វើតតយៈសង្គិយានីធៀបញាតិញោមពុទ្ធបរិស័ទប៉ុន្តែឈានចូលដល់សង្ឃយានាទី3សង្ឃយានាទី3នេះគឺជាការសំខាន់ណាស់ញាតិញោមពុទ្ធបរិស័ទណាសង្ឃយានាទី3នេះគឺប្រមិគឺព្រះពុទ្ធសាសនានឹងប្រធារានុធារៈនៅក្នុងសម័យពុទ្ធកាលនឹងត្រង់ប្រារព្ធនៅក្នុងរវាងឆ្នាំ200រហូតដល់ឆ្នាំ300ពេលដែលប្រមានប្រភពជាម្ចាស់ព្រះអង្គបរិនិព្វានទៅញាតិញោមណាគឺសង្ឃយានាទី3នឹងនៅក្នុងឆ្នាំ200ទៅ300ណាហើយដោយ
គ្រានោះឯងគឺប្រាក់អន្តរសក្ការ400ឆ្នាំនៅក្នុងព្រឹត្តិសកលទី4នៃញាតិញោមបរិសាទណានេះបើនៅក្នុងសៀវភៅដែលលោកអាប្រាជ្ញលោកស្រីរកវត្ថុនឹងលោកថាប្រពុតរូបនឹងធ្វើតែកើតមានឡើងក្រោយពេលដែលប្រមានប្រភពបរិនិព្វានទៅបាន400ឆ្នាំជាងណាមិនមានកើតឡើងនៅក្នុងណាកាលដែលប្រមានប្រភពអង្គក្នុងនោះទេញាតិញោមពុទ្ធបរិស័ទណាហើយប្រកាសថានៅក្នុងសម័យនោះគឺអ្នកដែលបានប្រពុតរូបដែលបានកើតមនុស្សបងអស់នឹងគឺនៅក្នុងប្រទេសកន្ធារៈដោយប្រាប់បានការនិស្សការលោកជាអ្នកណាលោកជាអ្នកកសាងមុនគេញញូមលោកជាចំជាតិក្រិចចំជាតិក្រិចនេះវៀតណាមគេហៅថាហ៊ីឡាប់ហ្នឹងញញូមពុទ្ធបរិស័ទគឺចំជាតិហ៊ីឡាប់ស្ដេចហ៊ីឡាប់ហ្នឹងគឺជាអ្នកកសាងនោះប្រពុតរូបមុនគេនេះឯងញញូមណាហើយដោយអំណាចថាព្រះពុទ្ធរូបដែលណាប្របាទកានិស្ការលោកបានកសាងនៅនេះគឺថារហូតណាជាហេតុឲ្យណាបញ្ញវន្តពួកសិបវន្តចំនួនក្រោយមានណាចំជាតិក្រិចចំជាតិឥណ្ឌាជាដើមនោះគេតែធ្វើតតគ្នារហូតមកដល់ពុទ្ធសករាជកន្លងទៅបាន500ឆ្នាំញាតិញោមពុទ្ធសករាជកន្លងទៅបាន500ឆ្នាំនោះគឺកើតមានឡើងនៅព្រះពុទ្ធរូបមួយអង្គទៀតដែលយើងឲ្យឈ្មោះថាព្រះកែវមរកតនោះឯងញាតិញោមស្មៃមនុស្សស្មៃយើងមានដែរប៉ុន្តែឥឡូវនៅប្រទេសថៃឯណោះនៅប្រកែកមរបាត់នោះវាមានប្រភពដើមកើតឡើងដោយអ្នកប្របាទនេកាសេននេកាសេនដោយព្រះនេកាសេនអខេនឹងលោកជាព្រះអរហន្តលោកគង់នៅអសោការាមឯណោះទីក្រុងបតាលីបតញាតញោមហើយលោកមានបំណងនឹងចង់សាងព្រះពុទ្ធរូបមួយអង្គហើយបំណងនោះក៏ជ្រាបដល់ព្រះអិនហើយព្រះអិនក៏លោកចង់កសាងព្រះពុទ្ធរូបដែរទើបលោកប្រើវិសកម្មទេវបុត្រនឹងឲ្យទៅយកកែវមណីជូតនៅឯបាទភ្នំនៅឯបាទភ្នំវេពុលាហើយបាទភ្នំវេពុលានោះគឺពួកកំផន់នោះថែរក្សានៅកែវមណីជូតនោះហើយពេលនោះឯងវិសកម្មទេវបុត្រទៅនឹងពួកកំផន់នោះមិនហ៊ានថ្វាយកែវមណីជូតទេត្បិតថាកែវមណីជូតនោះវាជាវត្ថុសម្រាប់ឲ្យស្ដេចចាក់ញាតញោមណាគឺថាបើមិនបានស្ដេចចាក់កើតឡើងនៅក្នុងលោកហើយវិសកម្មពួកកំផន់នោះមិនបានយកកែវមណីជូតនោះទៅថ្វាយពួកកំផន់នោះត្រូវតែដៃក្បាលចិត្ត7ទៀតហើយណាអញ្ចឹងទេមិនហ៊ានថ្វាយឲ្យវិសកម្មទេវបុត្រទេហើយកាលណាបើវិសកម្មទេវបុត្រនោះមិនបាននៅកែវមណីជូតក៏ទៅប្រាប់ព្រះអង្គវិញតាមដំណើរហើយគ្រានោះឯងព្រះអង្គព្រមទាំងវិសកម្មទេវបុត្រនោះក៏ទៅកាន់ឋានរបស់ពួកកំផន់ហើយពួកកំផន់បានឃើញព្រះអង្គយាងមកហើយក៏ថ្វាយបង្គំព្រះអង្គណារួចក៏ប្រាប់នៅតាមដំណើរហេតុដែលថ្វាយនៅកែវមណីជូតមិនបានអញ្ចឹងព្រះអង្គក៏សួររកកែវដទៃទៀតហើយពួកកំផន់នោះក៏ប្រាប់ថានៅមានកែវមួយទួងទៀតជាកែវអត់ម្ចាស់នៅឯបាទភ្នំវិញឡានហើយគ្រានោះឯងគឺថាកែវមរកតនឹងបានណាពួកកំផន់នឹងយកមកផ្វាយហើយព្រះអិនក៏យកទៅណាប្រគេនដល់ព្រះនេកាសេនហើយដោយអំណាចថាធម្មតាកែវនោះវាជារបស់ណារបស់មានតម្លៃជាងទេវាព្រះនេកាសេននេះมันអាចយករកជាងអាណាចក្របានដែរជាងទេវិសកម្មទេវបុត្រនោះក៏មកយកទៅឆ្លាក់រួចយកមកប្រគេននៅពេលដែលព្រះពុទ្ធរូបនោះវាមានកម្ពស់17ឆ្នាំញាតិញោមណាឆ្លាក់រួចស្រេចនោះពុទ្ធបរិស័ទយើងក៏បានធ្វើបន់ណាធ្វើតាំងបន្តប្រទេសស្ថានហើយធ្វើបន់ពុទ្ធាពិសេសកើតឡើងនៅក្នុងសម័យនោះអញ្ចឹងទេបន់ពុទ្ធាពិសេសនេះគឺថាមានកសិណភេនឹងប្របាទក្រុងមួយនឹងជាអ្នកធ្វើមិនគេពេលដែលព្រះពុទ្ធសាសនាកន្លងទៅបាន500ឆ្នាំញាតិញោមណាហើយចំណែកការស្ដេចចេញយកគោថ្វាយផ្កាសត្វសាទុការដល់
ណាព្រះសម្មាសព្រះពុទ្ធិសាស្ត្រគ្រានោះគឺថាពុទ្ធមាពុគ្គលទេវតាអិនព្រំនឹងជារាស្រីប្រការមុនគេត្បិតថាពេលនោះទេវតានឹងបានឃើញមារព្រមទាំងសេនារបស់មាររកទៅអស់ហើយក៏បានពោលថាប្រាសុថតបានមានបរាជ័យចោះចាញ់ប្រាសុថតហើយប្រាសុថតបានទទួលជ័យជំនះហើយណាហើយពួកទេវតានឹងក៏ប្រកាសរបស់ទេវតាពួកព្រំក៏ប្រកាសរបស់ព្រំហើយម្នាក់ម្នាក់នឹងសុទ្ធតែមានខាន់ណាដៃនឹងកាន់តោនឹងគ្រឿងក្រអូបនឹងប្រកាសកម្រងចម្អាមសំដៅទៅពូទីបលាំងហើយពួកជានៅប្រាសុថតហើយនៅពេលដែលមាននឹងទីណាមានរត់ទៅអស់ហើយនឹងគឺថាមាសណាមាសព្រមទាំងគ្រុឌមានចិត្តវិជ័យទេអស់នឹងបានប្រកាសការឆ្នះរបស់ប្រាណាសុថថាចយោហេពុទ្ធសាស្ត្រីមតោអយ៉ាងមានរសជាតិបាបេមតោបរាជយោសេចក្តីថាប្រពុទ្ធដ៏មានសេរីត្រង់ឆ្នាំមាសហើយមាសបានចោះចាញ់ប្រាណាប្រពុទ្ធហើយមាសបានចោះចាញ់ហើយណាគឺថាទេវតាទាំងឡាយញាតិញោមទេវតាទាំងឡាយនោះក្នុង10000ចក្រវាលឯណោះញាតិញោមបាននាំមកនៅគ្រឿងក្រអូបកាកំរងជាដើមនោះយកមកបូជាប្រាណាបាសថតណាណោពូទីមន្តលនោះទីពូទីមន្តលនោះហើយចូលពូសសើនោះណាប្រកាសថាជាអនេកបរិយាយទៅផងញាតិញោមហើយមិនត្រឹមតែបណ្ឌឺឧបោសនវិជ្ជាថ្លៃផលឆន់ថ្លៃជ័យចំពោះប្រាសថតទេគឺថាថែមតែបាយឆាយសង្គមបុថាទុបប្រព្រំសង្គមថាវិរិយទុបនោះប្រព្រំហើយព្រមទាំងពូសសើហើយកន្តទេវតាទាំងឡាយនោះប្រគំលោកតន្ត្រីថ្លៃផលថ្លៃជ័យចំពោះប្រាសបញ្ញូតញ្ញាននៅពេលដែលព្រះអង្គត្រង់បានឆ្នាំមាសហើយត្រង់ប្រាទៅនៅអនុត្តរសម្មាសម្ពោធិញ្ញាណម្លេះញាតិញោមណានេះសពបញ្ជាក់ឲ្យឃើញថាសម័យដែលប្រាសូថតពោធិសាប្រអងត្រង់បច្ចេកមាននឹងគឺថាគឺគុណោបការៈសារណៈហេតុណាគុណោបការៈសារណៈហេតុនឹងគឺហេតុប្រនិខ័យគុណដែលលោកអ្នកដ៏មានគុណផ្លោះធ្វើដល់ដល់យើងណាត្បិតថាយើងប្រារព្ធនៅក្នុងកម្មវិធីឱកាសនេះគឺដល់ចំណាយយើងនឹងឃើញគុណរបស់អ្នកមានគុណក្នុងនោះមានមេត្តាបេតារបស់យើងកាត់បានផ្ដល់ឲ្យនៅចំណើតយើងកាត់មកជាមនុស្សផងហើយគាត់បានចិញ្ចឹមបីបាច់ថែរក្សាយើងឲ្យតាំងអំពីយើងវ័យកុមាររហូតដល់មានវ័យវឌ្ឍនាការចម្រើនធំធាត់ឡើងរហូតដល់មានគូស្វាមីភរិយារហូតដល់គាត់ចែកដីចែកទឹកចែកគេក៏គ្រប់បែបសពយ៉ាងឲ្យយើងអត់ត្រង់ចំណុចតាំងអំបាលមកនោះគឺជាគុណរបស់ញាតិញោមពុទ្ធបរិស័ទគឺជាគុណបានន័យថាសេចក្តីល្អរបស់មាតាបិតាយើងនោះមានតាំងអំពីដែលយើងនៅក្នុងប្រតិម្លេះញាតិញោមរហូតដល់យើងមានចំណាស់ប៉ុណ្ណេះឯងគឺថាមាតាបិតាម្ដាយឪពុករបស់យើងនេះគឺថាមានគុណតាំងអំពីនៃការលោមកម្លេះអញ្ចឹងទេដល់អំណាចថាយើងនឹកឃើញគុណរបស់គាត់នៅពេលតែគាត់រស់នៅក្តីស្លាប់ក៏ដោយយើងតែងតែប្រារព្ធកម្មវិធីបន់ទូចអញ្ចឹងចឹងហ្នឹងញាតិញោមធ្វើកម្មវិធីបន់នោះឡើងដើម្បីណាផ្សព្វផ្សាយនូវសេចក្តីល្អផ្សព្វផ្សាយនូវបន់នេះបើគាត់នៅរស់យើងធ្វើបន់ចម្រើនប្រចាំជូនគាត់អញ្ចឹងទៅឬមួយក៏ថាថ្ងៃធម្មតាហ្នឹងយើងទំនុកបំរុងយើងជូនម្ហូបចំណីអាហារជូនដល់មាតាបិតារបស់យើងអញ្ចឹងទៅហើយឬក៏ថ្ងៃខ្លះយើងក៏អាចងូតទឹកជូនកັບបានដែរញាតិញោមពុទ្ធបរិស័ទណាគឺថាសេចក្តីល្អតែគាត់ធ្វើឲ្យយើងហើយនៅពេលដែលគាត់មានវ័យចាស់ចរាធ្វើឲ្យតែបានហ្នឹងយើងជាកូនជាចៅហ្នឹងត្រូវតែតបស្នងដល់គាត់វិញទើបយើងមានឈ្មោះថា
ជាកូនកតញ្ញូកតាវិទីតាផលគឺបានន័យថាជាអ្នកដឹងគុណដែលអ្នកដទៃធ្វើដល់ខ្លួនហើយធ្វើតបទៅវិញណាគឺឈ្មោះជាកូនប្រសើរហើយនៅពេលដែលគាត់ស្លាប់ទៅវិញញោមនៅពេលដែលគាត់ស្លាប់ទៅវិញនោះគឺថាយើងតែងតែធ្វើតាកេណានុប្រធានបានន័យថាធ្វើបន់ឧទ្ទិសកុសលនឹងជួយដល់គាត់ទៀតណាណាទីនេះទី1ដែលយើងហៅថាគុណឧបការៈសារណហេតុណាចំណុចទី2គឺសង្ខារៈសារណហេតុណាសង្ខារៈសារណហេតុនេះគឺថាដោយពិចារណាដោយគិតឃើញថាសង្ខារជាការតតែងលាលោរបស់គ្រប់យ៉ាងនឹងវាតែងតែមិនទៀងទាត់ណាវាតែងតែមិនទៀងទាត់ញាតិញោមឃើញស្រាប់ហើយនៅក្នុងណាសត្វយើងមិននិយាយដល់របស់របរវត្ថុសម្ភារៈផ្សេងផ្សេងទេយើងនិយាយចំពោះតែសត្វនៅក្នុងលោកនេះឯងណាសត្វនៅក្នុងលោកដែលបានកើតមកនោះតែងតែស្ថិតនៅក្រោមការមិនទៀងទាត់គឺថាប្រែប្រួលទាំងអស់បើមិនមានការប្រែប្រួលមិនមានការមិនទៀងទាត់មិនមានការមិនប្រែប្រួលនឹងគឺថាញាតិញោមនោះដូចតាមតូចនៅតែតូចមិនធំទេបើថាមិនមានថោគឺអានិច្ចតាថោបរិថាមិនមានថោមិនទៀងទាត់នោះមិនមានថោប្រែប្រួលនោះគឺថាយើងនៅដូចតែហើយអញ្ចឹងទេដល់អំឡែងថាមានថោមិនទៀងទាត់បរិថាអានិច្ចតាថោថោមិនទៀងទាត់នេះហើយថោប្រែប្រួលនេះហើយបានវាធ្វើឲ្យញាតិញោមផ្លាស់ប្ដូរគ្រប់បែបយ៉ាងទាំងអស់វាផ្លាស់ប្ដូរទាំងអំពីតូចទៅដល់ធំផ្លាស់ប្ដូរទាំងអំពីក្មេងទៅដល់ចាស់ណាញាតិញោមសង្កល់មើលប្រហែលឆ្នាំមុនយើងនៅសក់មិនតន់សអទេណាញាតិញោមដល់ឡើយនេះសម្លឹងគឺថាសអស់ហើយសក់គឺថាវាប្រែប្រួលអញ្ចឹងណារបស់ទាំងអស់ហ្នឹងវាប្រែប្រួលហើយបើវាប្រែប្រួលទាំងអំពីថ្មីរហូតទៅដល់ចាស់ទីបំផុតនឹងត្រូវមិនញាតិញោមទីបំផុតនឹងត្រូវរបស់ចាស់ត្រូវទេមិនបាច់របស់ចាស់នឹងត្រូវតែថោណាតោះទូតាំងកៅអីចាំរបស់ថ្មីទីមកមិនតាន់ខូចទេប៉ុន្តែប្រយុទ្ធវាចាស់វាចាស់វាត្រូវតែបាក់ជើងបាក់ណាខូចខាតត្រង់នេះខូចខាតត្រង់នោះយ៉ាងណាមិញមនុស្សយើងក៏ដូចឆ្នោតដែរណាមនុស្សយើងក៏ដូចឆ្នោតដែរតែស្មេងហើយធំធំហើយចាស់ចាស់ហើយវាត្រូវត្រូវស្លាប់បើនេះថាត្រូវខូចខាតណាបកាតាំងពីបាច់នៅមុខអាត្មានេះក្រៃច្រើនញាតិញោមគឺថានៅពេលដែលទីបំផុតត្រូវតែស្រួលតែយ៉ាងណាមិញជីវិតមនុស្សយើងក៏ដូចឆ្នោតដែរញាតិញោមវាប្រែប្រួលទីបំផុតត្រូវតែស្លាប់ទាំងអស់ណាមនុស្សយើងទីបំផុតត្រូវតែស្លាប់ទាំងអស់មិនអាចគេចវាបានឡើយតែគឺថាពេលខ្លះនឹងយើងក៏តែថាស្លាប់មុនស្លាប់ក្រោយតែប៉ុណ្ណោះតែវាត្រូវតែស្លាប់ទាំងអស់អញ្ចឹងទេដោយពិចារណាឃើញថាសង្ខាររបស់សត្វនឹងមិនដឹងថាយើងនឹងត្រូវរងនៅប៉ុណ្ណាឆ្នាំទៀតទេណាមនុស្សយើងមិនអាចរងនៅ10ឆ្នាំបាន10ដងទេណាញាតិញោមស្មៃឥឡូវនេះស្មៃឥឡូវនេះមិនមាននរណានឹងរកបាន10ឆ្នាំ10ដងទេហើយឥឡូវនេះញាតិញោមអាយុប៉ុន្មានហើយ3ក៏មាន4ក៏មាន5ក៏មាន6ក៏មាន7ក៏មានអញ្ចឹងទេពេលវេលាដែលយើងរស់នៅជាមនុស្សនឹងសេះសតិចតួចណាស់ញាតិញោមពុទ្ធបរិស័ទណាហើយបើនៅពេលនេះយើងមិនមានសតិទៅការរលឹកនឹកឃើញអំពើល្អទេគឺថាប្រហែលយើងទៅវិញរលឹកទៅញាតិញោមពុទ្ធបរិស័ទអញ្ចឹងទេដឹងថាពេលវេលានឹងមានបានតាកេណានុបទានេទៀតសូមញាតិញោមពុទ្ធបរិស័ទណាគឺថានៅសម័យពុទ្ធកាលនេះប្រាមានប្រធានជាម្ចាស់លោកត្រង់ពិចារណាមើលលោកឃើញថាมันមានហេតុដតីណាដែលអាចញ៉ាំងឲ្យញាតិដែល
ស្លាប់របស់យើងនឹងគឺថាបានទទួលថោះក្រៅអំពីថាកណានុពទានទេញាតិញោមពុទ្ធបរិស័ទណាគឺថាប្រអីថានៅក្នុងភូមិនៃប្រែតនៃពពួកញាតិរបស់យើងនឹងទៅកើតជាប្រែតនឹងតិចញាតិញោមថាហើយមិនដឹងថាញាតិរបស់ខ្ញុំទៅកើតជាប្រែតអីទៅកើតជាភូប្រែតជាដើមញាតិញោមពុទ្ធបរិស័ទត្រូវសិក្សាពិចារណាថាញាតិរបស់យើងមិនគ្រប់ថាតែកន្លងជាតិនេះឬក៏ថាមួយជាតិពីរជាតិទៅខាងមុខទៅណាញាតិញោមពុទ្ធបរិស័ទឈ្មោះថាញាតិរបស់យើងនឹងនៅក្នុងសង្សារវដ្តនឹងច្រើនណាញាតិញោមពុទ្ធបរិស័ទណាមិនមែនជាញាតិក្នុងជាតិនេះប៉ុន្តែញាតិនៅក្នុងជាតិខាងមុខដែរអញ្ចឹងទេញាតិរបស់យើងនឹងមិនមែនថាมันមានការជាប្រែទេចង់ក៏មានផ្លាំងផាត់ស្តេណាមួយទៅកើតជាប្រែដែរអញ្ចឹងទេក្នុងភូមិនៃប្រែដែលញាតិយើងទៅកើតនោះมันមានទីនិចកម្មពីការជួញដូរมันមានកសិកម្មពីការបាត់រួចចាក់ទុកណាប្រអពុលប្រលិពានអាចដល់អនាគតកាលហើយក៏មួយចំណែកបនកសលទៀតសូមថ្វាយប្រគេនដល់ប្រជាអបាសូមអរព្រះអង្គមានបច្ចន្ទាយូរយឺតយូរដើម្បីគង់នៅជាមនុស្សដល់ប្រជានឹងជាទីជ្រកកនរបស់អន្តេវាសិកប្រតិភពបរិសាទទាំងឡាយមួយចំណែកកុសលទៀតគឺសូមជម្រាបដល់ប្រការណាគុណម្ចាស់គ្រប់ព្រះអង្គសូមឲ្យបានគង់នៅក្នុងប្រាភ្នួជារៀងរហូតមួយចំណែកកុសលទៀតចែកជូនឲ្យញាតិញោមពុទ្ធបរិសាទណាទាំងអតីតបានជួយរួមនៅក្នុងកម្មវិធីប៉ុននេះសូមឲ្យបានលើមកផលនេះស្មើស្មើគ្នាហើយការសម្ដែងនៅបន្ទរទេសនាក៏សូមនាំថាបញ្ចប់ទៅប៉ុណ្ណាឯងសូមអនុមោទនាSo
ងផងសញ្ញាទាំងឡាយគ្រប់គ្នាសាធុសាធុសាធុតាកេតាសេសុខាតានកាតានយេសាតាសញ្ញាណោអានតិយេកាសាតាអាសញ្ញាណោកាតានបញ្ញាផលានមេអំសាតិNamo Vimantanam, Namo Vimantiyahimansa
Yeah.
តនាតិណាយតនាណាណាលោភិយវេណាដោយអានុភាពនៃប្រតតនាតាំងឯគឺគុណតរតនាមួយធម្មរតនាមួយសង្ខរតនាមួយសកលាសេចសហសធម្មាកន្តិអនុភាពវេណាដោយអានុភាពនៃthank you.
កោសលកណ្ដាលសូមឲ្យលោកបានដល់ឋានសុខាសូមសំប្រាពុទ្ធព្រមញាណមូលមុតអង្គប្រាសេអាសំបានបងបាថាខទេសនាពីអីទៀតថាសំប្រាណាបាចូលកាននេះពេលរកគេពុំមានបញ្ញាញ